បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទបាទគណៈពេលនេះដែរខ្ញុំលើកយកព័ត៌មានបាទស្ដីអំពីការដង្ហែព្រះសពរបស់ទ្រង់បុប្ផា TV មកឡើងព្រមាននោះបានតារាចម្រៀងដល់ល្បីម្នាក់គឺសកុននីសាបានច្រៀងបាត់ចម្រៀងបាទដូចគួរឲ្យក្តុកដួលមែនទែនបាទប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទបាត់ចម្រៀងរបស់សកុននីសាស្ដាប់ហើយធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកព្រោះលែងបានឃើញត្រង់ទៀតហើយបាទមុនចូលទស្សនានិងស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទកុំភ្លេចជួយ Like Subscribe និង Share បាទនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញព្រឹកមិញនេះគេឃើញមានពិធីដង្ហែព្រះសពសម្ដេចព្រះរាជបុត្រីព្រះរាមរតនបុប្ផា TV ឆ្ពោះទៅព្រះមេនដើម្បីប្រារព្ធពិធីថ្វាយព្រះភ្លើងខាងមុខវត្តបទុមបតីព្រមទាំងមានការចូលរួមពីសំណាក់មហាជនយ៉ាងច្រើនដើម្បីថ្វាយព្រះដំណើរជាលើកចុងក្រោយដោយបង្ហាញទឹកមុខនិងអារម្មណ៍សែនក្តុកដួលយ៉ាងខ្លាំងយ៉ាងណាមិញកាលពេលថ្មីនេះមានតារាចម្រៀងស្រីម្នាក់គឺអ្នកនាងសុគន្ធនីសាបានបង្ហាញនៅបទចម្រៀងមួយបទដែលមានអត្តន័យខ្លាំងណាស់ចម្រៀងមួយដែលបទដែលច្រៀងដោយរៀបរាប់ពីការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរព្រោះតែបាត់បង់ធនធានដែលមានតម្លៃមហាសាលមានតម្លៃមិនអាចកាត់ថ្លៃបានគឺសម្ដេចរាជបត្រីព្រះរាមរបំបុប្ផាទេវីដែលទ្រង់ជាមាតាវប្បធម៌របស់ប្រទេសកម្ពុជាទោះបីជាត្រង់យាងទៅចោលកូនចៅខ្មែរមែនតែត្រង់បានបន្សល់នៅទុកស្នាមប្រហ័សដ៏ច្រើនអនេកជូនជាតិមាតុភូមិដែលកូនខ្មែរគ្រប់រូបត្រូវតែចងចាំចង់ជ្រាបច្បាស់បាទសូមប្រិមិត្តបាទតាមដាននឹងរូបភាពដូចខាងក្រោមនេះបាទបាទឥឡូវនេះសុគន្ធនីសាបានច្រៀងចម្រៀងដើម្បីជាលើកចុងក្រោយរបស់ត្រង់បាទបានដានលោកត្រង់បានលាពួកយើងទៅហើយមកបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។